3អូយចែចែ ចា សត្វតែអូម៉ាល់ស្មុកអូម៉ាល់ មានអូម៉ាល់ពីណាពូខ្ញុំមើលមិនឃើញអូម៉ាល់ទេ ចុះពីណាគេចាក់រុកចាក់រុកនោះអញមើលពីក្រួយម្ដងដល់ណាមិនមកចូលទៅសួរមើលសិន ចុះกูចាក់វាមិនបានសោះស្អិតស្អិតមែនវ៉ៃ បាក់ អឺហត់អានេះចង់ស៊ីនេះផ្លែហ្នឹងនេះអូយ និយាយថាចែងធ្វើស្អីបុករុកបុករុកនេះ ហើយជុំម៉ែបើកភ្នែកមើលខ្ញុំបេះពុកបេះផ្លែឈើលើកដើមខ្ញុំមកដើមនឹងផ្លែតែមួយហ្នឹង អូ បេះដល់3 4ម៉ោងឡាឈឺភ្នែកអាចុកកបេះអត់បានសោះជាប់ឆ្អិតនៅនឹង បុកបុកបុកអត់មានធ្លាក់មកហើយនិយាយថាមិនមកខ្ញុំជួយហ៎ នៅចឹងក៏បានដែរ បាទបាទ ខ្ញុំចាំមើល ចាំមើលមិនកើតចែ មិន អត់មានស្អីត្រង់ហី បេះតម្លាក់នៅដីណាមកខ្ញុំបេះតម្លាក់នៅដីដែរ អូយចែចែឆោតដែរនេះអាផ្លែហ្នឹងតាពីធ្លាក់មកបែកវល់មក ទៀត ហូបអត់កើតទេ អូខ្ញុំមកដងទំផ្លែឆ្នាំហ្នឹងអត់នេះត្រង់ នេះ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  អត់មានយកអីចូលស្អីគេហ្នឹងហា ខ្ញុំថានេះអាសពុតចែនេះត្រង់អាហ្នឹងកើតហើយ បងចុះមិននិយាយជពុតគឺតែអានេះអានេះចូលចំចានណាដឹក ដូចថាវាមិនស្គាល់អារឿងជពុតអារឿងចលុយហ្នឹង លេងស្គាល់ជពុតស្គាល់អីអស់ហើយ របស់មនុស្សស្រីខ្ញុំអត់សូវដឹងទេ អេអត់កើតខ្ញុំឈៀកខ្លីហ៎ខ្ញុំត្រង់អាម៉េច ឥឡូវបើទួលចែបានបានអីត្រង់ទៀតហ៎មួយខ្ញុំសួរសិនមកមកមកត្រង់ បាយទៀតត្រង់ក៏បានដែរ មកជឿតាមខ្ញុំមក ត្រង់មិនទេពូ ត្រង់លើកមកលើកតិចទៀតមកបាទបាទ ពូពី3 3រាប់ផងពូ ជួយតំណមរបស់គេវ៉ៃអើយអញក្តៅខ្លួនរ៉ា មិនទេពូ បាទបាទ ចុកក តោះតោះអងើយមើលឲ្យចឲ្យចំហ៎ ចាចំហើយ អូ មួយត្រង់ហ៎ 1 2ចុះចែងក៏តូចគូតមែន អូយខ្ញុំច្រឡំបងពួកអីថារក3ខ្ញុំរកហក់ទៅ កុំតូចពេក ចា តោះតោះតោះអូ1 2 3អូយចែចែ ចា សត្វតែអូម៉ាល់ស្មុកអូម៉ាល់ មានអូម៉ាល់ពីណាពូខ្ញុំមើលមិនឃើញអូម៉ាល់ទេ ខ្ញុំមើលពីក្រុមឡើងច្បាស់ចែហ្មងអូម៉ាល់ចែ អូម៉ាល់ពីណាមកមើលខ្ញុំបេះមួយថ្ងៃ ឥឡូវចែមើលមើលមើលម៉េចបើខ្ញុំឃើញឃើញពីនេះទៅឡើងឡើងច្បាស់កឡែតហ្មងឡើងខ្មៅព្រួចហ្មង ទេ ចែចែអត់អត់ណ៎ឃើញអត់ ខ្ញុំមើលមិនឃើញអូម៉ាល់ហ្នឹង បើខ្ញុំមើលឡើងឃើញអូម៉ាល់ឡើងច្បាស់កឡែតហ្មងមិញ